Yeah. លោកពូខ្ញុំមើលទៅជនអាខ្មៃទាំងអស់នេះមិនដូចជាចៅធម្មតាទេគោលដៅក៏មិនមែនដើម្បីទ្រព្យសម្បត្តិនិងសេះរបស់យើងដែរតែដូចជាឃាតករដែលមានការហ្វឹកហាត់មានចេតនាចង់សម្លាប់ពួកយើងមែនហើយពួកគេដូចជាដឹងច្បាស់ពីដំណើររបស់ពួកយើងច្បាស់ណាស់មានចេតនាបង្កប់ខ្លួននៅតាមផ្លូវដែលពួកយើងឈ្មោះទៅកាន់ជំរំអ៊ីបាចានឬមួយដំណើរពួកយើងបែកការហើយវិបោបងប្អូនតកូលីពិតជាប៉ពួកក្បត់ដែលមានបំណងមិនល្អមែនហើយពួកគេយល់ថាឃាតករទាំងអស់នេះគឺបងប្អូនលីជិនឈិញនិងលីអ៊ីហ៊ុនជាអ្នកចាត់មកពួកយើងចល័តកងទ័ពលើកនេះអាចនិយាយថាអាចកំបាំងខ្លាំងណាស់ឃាតករទាំងអស់នេះនឹងបានយ៉ាងម៉េចលោកអាម៉ាត់លីនៅក្នុងរាជវាំងជាង30ឆ្នាំស្នំអៃលីកូនស្រីរបស់មេតបស៊ូអង្គរៈផ្សេងទៀតសិតតែជាកូនចៅទុងទាំង8ដែលពូជ្រើសរើសជាពិសេសពួកគេម្នាក់ម្នាក់មានប្រវត្តិស្អាតស្អំមិនអាចខុបខិតជាមួយឃាតករសម្រាប់ពួកយើងបានជាដាច់ខាតមានតែបងប្អូនតកូលីទីមែនណាបើសិនជាពួកគេក្បត់នឹងពួកយើងអញ្ចឹងគោលដៅរបស់ពួកគេមិនត្រឹមតែសម្រាប់ពួកយើងទេខ្លាចខ្លែងតែព្រះអង្គមានគ្រោះថ្នាក់មកគឺមិនបានទេពួកយើងត្រូវតែទៅវិញអូចង្រៃជោមកពីពូពូមិនគួរណាស្ដាប់តាមព្រះអង្គទៅចល័តកងទ័ពស្អីនោះទេពូគួរតែបដូរស្លាប់ថ្វាយព្រះអង្គឲ្យទ្រង់ឆាប់យើងទៅរាជធានីវិញទើបបានណាពេលនេះក៏គ្មានមជ្ឈបាយដែរពួកយើងគួរតែទៅចល័តកងទ័ពបន្តទៀតឬក៏ទៅគាល់ព្រះអង្គវិញពួកគេរត់ទៅណាឆ្ងាយមិនបានទេតាមរូបឆាប់ទៅឆាប់ទៅជិងដល់ថ្ងៃហើយមិនបាញ់សិសើអធូមិនតន់ត្រឡប់មកវិញមិនបានមានរឿងអីទេដឹងផៃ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 ຫມាត់ក្អែងលោកម្ចាស់ក៏បារម្ភឯងខ្ញុំបានបងប្អូនអង្គរៈពីរអ្នកទៅស៊ើបដំណឹងហើយមិនដឹងថាពេលណាស៊ើបទូត្រឡប់មកវិញអ៊ីហ៊ុនមិនចឹងទេអ្នកទាំងពីរយកមីប្រាក់ដែលលីទីចាយជូនខ្ញុំនោះចេះទៅដូរជាប្រាក់ហើយចាយចាយដល់ប្រជារាស្រ្តសិនទៅអាប់អូនឡងខ្ញុំក៏គិតបែបនេះឯងតែខ្ញុំមិនហ៊ាននិយាយស្មានមិនដល់ថាលោកក៏គិតបែបនេះដែរសោះប៉ិជាអ្នកខ្លាហានយល់ខែកដូចគ្នាមែនអូនហ៊ុនឯងមិនដឹងទ្រុនស្រាលទៀតណាមិននឹងឯងបដិសខ្លួនឯងទៅនឹងលោកប្រជាបានទៅមិនអីនោះទេក្នុងចិត្តខ្ញុំចំពោះអ៊ីហ៊ុនគឺជាអ្នកក្លាហានរហូតនោះទេមានកសែភ្នែកចិត្តតលីមែនលោកម្ចាស់អូរឿងនេះមិនបានចិត្តដាច់ខាតបើយកមាសប្រាក់កែកងដែលនៅទីចៅសុកប៉ាន់ទិញស្បៀងនោះអញ្ចឹងគឺធ្វើឲ្យលឺទៅចៅនឹងជាគួចាប់អារម្មណ៍ពួកគេប្រកាសជាមើលដឹងថាលោកម្ចាស់និងពួកគេមិនមែនជាមនុស្សលើទូកតែមួយថាមិនទៀងពួកគេអាចផ្សងគ្រោះថ្នាក់ចាត់ការលោកម្ចាស់ទៀតផងលោកអាម៉ាលីនិយាយមិនខុសទេលីវទៅចៅគឺប្រកាសជារៀបចំខ្សែរយៈចិច្ចច្រើនហើយស្ថានភាពរបស់លោកម្ចាស់មិនច្បាស់លាស់គួរទៅប្រយ័ត្នយ៉ាងច្រើនពួកយើងរៀបចំគម្រោងទៅទីខាងកើតខាងលិចខាងជើងខាងត្បូងมันអាចជួយដល់ប្រជារាស្ត្រក្នុងទ្រង់ទ្រីធំបានទេបើសិនជាមានអីឆ្លាត់ឆ្លួយពួកយើងមិនអាចទទួលខុសត្រូវបានទេពលនយិត្រិញខ្ញុំពិចារណាបានដដល់សង្គ្រោះមួយពេលត្រឹមតែអាចជួយសម្រាប់បាននៅតែចំពោះមុខនោះទេប៉ុន្តែមិនអាចលុបបំបាត់ការអត់ឃ្លានជារៀងរហូតចាំមានតែចាំត្រឡប់ទៅវិញត្រូវត្រៀមចាំដូចជាមន្ត្រីលុបលុននីតិចាននេះដើម្បីប្រជារាស្ត្រលោកម្ចាស់លោកអាចគិតបែបនេះបានគឺត្រូវរឿងធំប៉ុណ្្មេះក៏មិនសំខាន់ដូចជាសុខភាពលោកដែរ
អ៊ីហ៊ុនខ្ញុំមើលទៅបងមានគុណសម្បត្តិច្រើនណាស់អញ្ចឹងចាំដល់ពេលដែលបងត្រឡប់ទៅរាជវាំងវិញខ្ញុំប្រកាសជាផ្ដល់រង្វាន់ឲ្យបងទ្វេមួយជា២អាប់អនឡងខ្ញុំបន្តឃើញថាពេលនេះលោកកាន់តែប្រកាសគិតគូរឲ្យជីគួយពេលនេះលងសានមានសកម្មភាពអ្វីដែរទីគ្មានទេគេរៀបចំគម្រោងមួយចំនួននៅក្នុងក្រុងបន្ទាប់មកចែកបបោរយៈពេល12យាមមនុស្សម្នាក់នេះពិតជាមនុស្សដែលស្មោះត្រង់ម្នាក់មែនពូកែទិញទឹកចិត្តមនុស្សណាគេឧស្សាហ៍ទៅរកវ៉ាន់ស៊ូដែរអញ្ចឹងគេទៅរកវ៉ាន់ស៊ូគឺញឹកញាប់ហើយតែមែនទេឧស្សាហ៍ណាស់រាល់យប់ទៅ2យាមប៉ុន្តែគេមិនសម្រាកនៅទីនោះទេយ៉ាងច្រើនរាល់ពេលយាម3គេនឹងចាក់ចេញទៅហើយម្យ៉ាងវិញទៀតរាល់ពេលដែលទៅគឺស្លៀកពាក់ឈុតសាមញ្ញដល់តាមទ្វារក្រោយហើយពេលដែលគេលុចជួបជាមួយនឹងវ៉ាន់ស៊ូនោះក្រៅពីនាងចមក់នោះហើយនៅមានអង្គរៈលីអ្នកផ្សេងទៀតក៏ចូលក្បែរខ្លួនមិនបានដែរមើលទៅមនុស្សម្នាក់នេះពិតជាមនុស្សដែលប្រុងប្រយ័ត្នម្នាក់មែនអញ្ចឹងបានជាក្មេងសោះក៏អាចកាន់តំណែងខ្ពស់យ៉ាងនេះទៅហើយហើយទទួលបានការជឿជាក់ពីព្រះអង្គជាបេសកជនទៀតផងពិតជាគួរឲ្យខ្លាចមែនមានអីគួរឲ្យខ្លាចទៅពេលនេះគេបានទាំងស្រីនៅទ្រព្យសម្បត្តិគិតដល់រូបរាងត្រឹមត្រូវរបស់គេនៅពេលនោះគឺចង់គួនហើគួរឲ្យខ្ពើមហ៎គួរឲ្យខ្ពើមអីទៅបើលងសានម្នាក់នេះមិនល្មមស្រីពួកយើងពិតជាធ្វើអ្វីគេមិនបានជាដាច់ខាតអង្គរមងលើកណាក៏លោកម្ចាស់មងម្នាក់នេះមកពេលអត្រិតចាក់ចែងពេលយាម3ដែរមែនទេលោកម្ចាស់ឡុងនេះគឺនៅតែមិនស្ងប់ចិត្តថ្ងៃណាដែលគេមិនចាក់ចែងពីថាយានថ្ងៃនោះពួកយើងគឺមិនអាចធ្វើប្រហែលបានទេលោកគួរតែខ្លោមើលជាប់លោកម្ចាស់ទុកចិត្តចុះខ្ញុំប្រកល់ចិត្តតាមមកជាប់ឯហត់នឿយហើយថ្ងៃនោះនៅក្នុងសំណាក់សៀយិនសំលេងចុបៃដែលខ្ញុំស្ដាប់លឺអ្នកនាងវ៉ាន់ស៊ូជាអ្នកដេញនេះមិនមែនជាបងទេត្រូវលោកបកអក្រាតបានទៀតហើយខ្ញុំនិយាយពិតមែនសំអាងលើចរិតរបស់បងធ្វើរឿងនេះចិត្តក្តៅមួយអញ្ចឹងមិនអាចដេញចុបៃនេះពីរស់ចានេះនោះទេខ្ញុំមានរឿងមួយធ្វើបានល្អខ្លាំងណាស់អួតប្រកែអួតណាស់និយាយដល់រឿងអួតបងធំគឺលេខ2គ្មានណាលេខ1ទេហ៎
ងធំថ្មីត្បិតតែខ្ញុំដែលឃើញមុខនៅនាងវ៉ាន់ស៊ូប៉ុន្តែខ្ញុំមើលទៅដងខ្លួនរបស់គីហើយនឹងសម្លេងចុបៃរបស់គីខ្ញុំដឹងថាគីគឺជាមនុស្សស្រីដែលមានសម្រស់និងជំនាញខ្លាំងណាស់រាល់យប់នឹងគួយខាងក្រៅផឹកតែបំពេញនាមថាបុរសព្រានារីអាវ៉ាសៃម្នាក់ខ្ញុំក៏ត្រូវខាត់បងមិនចឹងចិត្តទេបងចេញទៅសិនទេដើម្បីខ្ញុំបានគួយគុណសម្រស់របស់នាងស៊ូពិតប្រាកដសិនតើគីយ៉ាងម៉េចចាំមើលតែម្ដងនោះទៅមិនបានទេហើយតែទេនៅនាងបានស៊ូគឺជាស្រីស្អាតនៅលីថាជូជូនខ្ញុំទីខ្ញុំធ្វើមែនទែនតើយ៉ាងម៉េចទេហើយខ្ញុំត្រូវនាំគេទៅរីធានីទីខ្ញុំថាមិនបានគេមិនបានហើយបងប្រចាំខ្ញុំមិនបានប្រចាំទេខ្ញុំគឺកំពុងតែការពារលោកការពាររូបរាងរបស់អាប់អូនឡងខ្ញុំពិតក្នុងចិត្តបងនៅមានរូបរាងទីអញ្ចឹងពេលនោះនៅក្នុងរាជវាំងនោះអ្នកណានិយាយទេអាយ៉ាខ្ញុំគឺជាបរិសុទ្ធដែលមិនសមឲ្យមនុស្សស្រីស្រឡាញ់ជាងគេនៅលើលោកនេះទេមិនចឹងចេះទេអឺបងធំបងសារភាពថាបងប្រចាំទេហើយខ្ញុំនឹងប្រញាប់យកព្រមនឹងបងក៏បាច់ពិបាកចិត្តខ្ញុំក៏លើសុហ៊ុញដែលមិនចេះរង្គោះរង្គើជាមួយស្រីស្អាតដែលជាពោះមុខនោះទេបើមិនចឹងខ្ញុំនៅទីនេះផឹកតែ10យប់ជាប់ជាប់គ្នាតើទ្រាំបានដែរទេបងថាទេហ៎ខ្ញុំអេឆាប់ភ្លាមណែឆាប់ភ្លាមមិនបានទេមិនបានមិនបានជំងឺចាស់រើឡើងទៀតហើយហ៎លើកមុនក៏អញ្ចឹងដែរពេលគេធ្វើមែនតើទៅហើយខ្ញុំប្រាប់លោកពីនេះវ៉ាន់ស៊ូមនុស្សគ្នាទេណាគេមានមនុស្សឲ្យគេស្រឡាញ់ហើយហើយមនុស្សឲ្យគេស្រឡាញ់នោះគឺជួយដល់ពួកយើងហេតុនេះលោកមិនអាចមានកំណត់ទៅលើគេបាននោះទេលោកមកបានហើយលើកមុនលោកបងខកខ្ញុំបែបនេះនិយាយថាខុសពីលោកសានមិនរៀបការជាមួយអ្នកណានោះទេមិនអាចប៉ះពាល់មនុស្សស្រីជាកូនចៅបានទេអញ្ចឹងខ្ញុំមិនអាចកុហកលោកទេជាការប៉ិនលោកដឹងថាហេតុអីពួកយើងផ្លន់ប្រាក់នេះឆ្កាបានជោគជ័យយ៉ាងនេះដែរទេព្រោះមានរនុកក្នុងរបស់យើងដែលនៅក្បែរខ្លួនរបស់លីតេចាងហេតុរនុកក្នុងម្នាក់នោះជាមនុស្សដែលនៅនេះស៊ូស្លាញ់បានលោកប៉ិនជាមានចិត្តព្រះនារីចំពោះគេមែនអញ្ចឹងលោកគឺជាមនុស្សដាក់អាក្រក់មិនបែងចែកធនស្រាលឃើញស្រីខ្វះសច្ចៈមែនមែនខ្ញុំកុហកលោកធ្វើអីតើលោកអញ្ចឹងខ្ញុំលើកលែងគេសិនបងធំតាមពិតឆ្លងកាត់ការយល់ដឹងមរយ៉ាងនេះខ្ញុំមិនអាចមានចិត្តលំអៀងអវ៉ាសែទេក្រំតលេងសើចជាមួយបងតែប៉ុណ្ណោះទេតែខ្ញុំមិនដូចជាអ្នកខ្លះសបក្រៅគឺនិយាយផ្សេងចិត្តគឺផ្សឹងខាងស៊ីម្នាក់នេះពិតជាមិនងាប់ចិត្តព្រៀនមែនរកឱកាសលេងសើចនឹងអូនហ៊ុនហុំអូនហ៊ុនឯងត្រូវសាកបានណាមិនអាចមានចិត្តចំពោះសត្រូវស្លាប់រស់របស់ពួកយើងនោះទេខ្ញុំខ្ជិលរវល់នឹងលោកណាលោកម្ចាស់ឡងយប់ណាស់ហើយខ្ញុំជូនដំណើរលោកម្ចាស់ចាស់ហឹមម៉េចចឹងនៅក្នុងចិត្តរបស់អ្នកនាងវ៉ាន់ស៊ូគឺគ្មានលោកអីបន្តិចទេដេញលោកឲ្យទៅហើយកំណៃយូរពេកជូខ្លាំងណាជូខ្លាំងណាអើបានហើយអ្នកនាងវ៉ាន់ស៊ូខ្ញុំគឺសុំនិយាយសិនហើយលបងមងលបងលីជាគួយនៅបន្ទប់ទល់មុខនេះក្លំមើលពួកបងរហូតទើបទៅទេទៅសំណាក់ស៊ូទៅទុកចិត្តចុះអរគុណលបងមងនៅបេសកជនម្នាក់នេះគឺចំងសៀងហាមនុស្សដែលអ្នកនាងវ៉ាន់ឆ្លាញ់ដែលខ្ញុំប្រាប់លោកមិញនេះក៏ជាអ្នកខ្លាហានដែលជួយដល់ពួកយើងរហូតដែរយ៉ាងម៉េចមានរូបរាងសង្ហាជាងលោកមិញទេនាងកាន់តែបញ្ឈឺខ្ញុំ
ខ្ញុំកាន់តែបច្ចៈធានីប្រចាំអកនងក្រែមងតបានជួយលោកម្ចាស់គូសំពីហើយប្រហែលឆ្នាំនេះនៅក្បែរខ្លួនលោកម្ចាស់លាវមត្រីតូចធំធ្លាប់ជួបអត់ទៅហើយអ្នកដែលគិតពីប្រជារាស្ត្រដែលស្មោះមានទៅលោកប៉ុណ្ណោះខ្ញុំស្ចប់ស្ងាយលោកណាអាចបញ្ចេញកម្លាំងដើម្បីលោកជាកិត្តិយសរបស់ខ្ញុំណាអញ្ចឹងអង្គរាមឹងរសាខ្លួនផងថ្ងៃក្រោយជួបគ្នាថ្ងៃក្រោយជួបគ្នាទៀតអូនបានបងបងអូនបានបងបងនេះបងផាត់បងមកមើលខ្ញុំហើយបងនឹកដល់អូនគ្រប់ពេលវេលាក្រាន់តរោឱកាសដែលស័កសមមិនបានសោះលើកនេះល្អហើយពាក្យសន្យាដល់ឆ្នាំរបស់បងហើយនឹងលោកម្ចាស់លឺថ្ងៃស្អែកដល់ពេលកំណត់ហើយណាប៉ាត់បានទេប៉ាត់ជាល្អខ្លាំងណាស់អូនវ៉ាន់រៀបចំឲ្យបានទៅថ្ងៃស្អែកបងមកទទួលអូនណាអាយុយណែណាសាយ៉ាឲ្យពូអ៊ុយគួយសិនទៅត្រមលេងបានហើយវើយអាយុអាយុយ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 ណាសាយណែណាសាយ៉ាឲ្យយកស្លាកបញ្ជាមាននេះទៅឆាប់ទៅរកអ៊ីប៉ាចានភ្លាមឲ្យគេចាត់កងទ័ពទៅជួយព្រះអង្គឲ្យឆាប់ឡើងអត់ទេខ្ញុំទៅបាត់តើពូគិតយ៉ាងម៉េចខ្ញុំមកទៅទេណែណាសាយឯងត្រូវតែយល់ពូស្លាប់បាត់ដំណាក់ខាងក្រោយនៅមានម្ចាស់ស្ត្រីទៀតត្រកូលហឺស៊ីលីយើងនៅមានបងប្អូនកូនក្មួយផ្សេងទៀតឲ្យតែព្រះអង្គសុខសប្បាយត្រកូលហឺស៊ីលីយើងក៏នៅមានសង្ឃឹមតែបើព្រះអង្គមានគ្រោះថ្នាក់គឺមិនត្រឹមតែតកូលហឺស៊ីលីយើងចប់ទេមហាឆេងក៏ចប់ដែរពូអត់ទេទៅទៅអត់ទេអត់ទេលពូខ្ញុំមិនទៅទេខ្ញុំមិនអាចចោលពូបានជាដាច់ខាតពូយើងទៅជាមួយគ្នាទៅអាលត់ឯងនេះដើរទៅពូដើរទៅដើរទៅអាចង្គួតទៅជើងអឺអឺល្អល្អទៅក៏ទៅទៅតតទៅខាងនោះបន្តិចទៀតពេលមនុស្សមកដល់ហើយលំចាស់ស៊ីហឺរបស់របស់ឯងយ៉ាងមិនទៅហើយបានទួលលំចាស់អកលំចាស់បរំស៊ីហឺរនុកក្នុងដែលខ្ញុំឲ្យឯងទៅស៊ើបនោះស៊ើបដល់ណាហើយកំពុងទៅស៊ើបនៅឡើយមិនទាន់មានអ្វីរីកចម្រើនទេលំចាស់ខ្ញុំនៅមានរឿងសំខាន់ចង់ពិភាក្សាជាមួយលោកទៀតនិយាយទៅពេលដល់ពុករបស់ខ្ញុំចែកឋានធ្លាប់ផ្ដាំឲ្យខ្ញុំការពារលោកម្ចាស់ខ្ញុំធ្វើតាមពាក្យសន្យាដល់ឆ្នាំការពារលោកម្ចាស់ចែកដល់ថ្ងៃនេះគឺដល់ពេលកំណត់ល្មមខ្ញុំចង់លាឈប់ពីតំណែងនេះលាក់ខ្លួនក្នុងព្រៃសៀងហឺឯងបានគិតច្បាស់លាស់ហើយសម្រាប់ចិត្តហើយមែនទេមិនចង់ដើរតាមខ្ញុំទៀតទេខ្ញុំចូលចិត្តព្រះសាមញ្ញមិនអាចនៅក្នុងជួរមន្ត្រីនោះទេសង្ឃឹមថាលោកម្ចាស់បំពេញបំណងចុះក៏ល្អដែរបើឯងបានសម្រេចចិត្តទៅហើយខ្ញុំក៏មិនបង្ខំឯងដែរមនុស្សមានឆន្ទៈរៀងខ្លួន
ប៉ុន្តែបែបនេះឯងជួយសម្រេចភារកិច្ចចុងក្រោយឲ្យយើងម្ដងមួយទៀតបន្ទាប់មកឯងទៅចុះយើងក៏យល់ព្រមនឹងឯងដែរយ៉ាងម៉េចខ្ញុំច្បាស់ជាខំប្រឹងអស់លទ្ធភាពលោកម្ចាស់មានការអីដែរតើលោកម្ចាស់ប្រាប់មកយប់នេះឯងត្រូវតែលួចចូលសំណាក់ស៊ូចាត់ការស្នំឯងលីឲ្យខ្ញុំភ្លាមហ៎លោកឲ្យខ្ញុំទៅធ្វើឃាតស្នំឯងលីមែនទេមិនខុសទេពេលនេះពួកយើងគឺអាចទប់ទល់បេសកជនលងសានបានហើយតែស្នំឯងលីមានប្រកបបើពេលត្រឡប់ទៅវិញហើយប្រសូតព្រះបុត្រាដល់ពេលនោះគឺមានបញ្ហាធំហើយនេះពួកលោកត្រូវតែប្រញាប់ចាត់ការគេភ្លាមចោលបើមិនចង់ទីវានាំបញ្ហាដល់យើងថ្ងៃក្រោយមិនក៏លោកដឹងថាស្នំឯងលីមានប្រកបយីយីអង្គរាមបងរឿងនេះមិនលាក់នឹងលោកទេតាមពិតខ្ញុំបានទិញមេការរបស់សំណាក់ស៊ូយូគេប្រាប់ខ្ញុំថាប្រហែលថ្ងៃនេះម៉ែដោះរបស់ស្នំឯកលីរីករាយខ្លាំងណាស់ថ្ងៃណាក៏រងាស់សុខគ្រប់ប្រភេទឲ្យស្នំឯកលីដែរទីបំផុតកាលពីប្រហែលយប់មុននោះអ្នកនាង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 ហូបអីបន្តិចទៅពេលនេះអ្នកនាងមានប្រកបទៅហើយអ្នកនាងត្រូវថែរក្សាសុខភាពខ្លួនក្រុមតាជាពាក្យចចាំអារម្មណ៍របស់ម៉ែដោះប៉ុណ្ណោះលោកម្ចាស់ទុកជាការពិតអីទៅត្រូវហើយគឺជាពាក្យមកមើលតែនៅក្នុងទឹកសុខរបស់ម៉ែដោះរងាស់ដាក់សុទ្ធតែថ្នាំរក្សាគាត់ទាំងអស់ចំពោះរឿងបែបនេះខ្ញុំគឺសុខចិត្តជឿថាមានមិនអាចជឿថាគ្មានទោះបីជាស្នំឯកលីលើកនេះគ្មានព្រះគរតែពេលនេះព្រះអង្គសពប្រតិនឹងគេយ៉ាងនេះថ្ងៃក្រោយមានឱកាសដែរដល់ពេលនោះស្នំឯកលីអាចលើកលែងឲ្យយើងទីហេតុនេះហើយត្រូវតែកំចាត់គេចោលឲ្យហើយទៅគេជាគ្រោះនាំគ្រោះហន្តរាយដល់យើងគ្រប់គ្នាតែលោកបេសកជននាំអ្នកខ្លាំងក្នុងរាជវាំងបច្ចុប្បន្នណាកំពុងទៅលើការពីស្នំឯកលីម្យ៉ាងទៀតរបបរបស់ខ្ញុំមិនទាន់ជាសះស្បើយនៅឡើយទេសៀនចេះចុះយប់នេះខ្ញុំណាត់បេសកជនទៅផឹកស្រាចល័តអង្គរៈរបស់គេចេញទៅពាក់កណ្ដាលសិនបន្ទាប់មកខ្ញុំឲ្យមនុស្សមួយក្រុមទៅលួចចូលក្នុងសំណាក់ស៊ូបញ្ឆោតអង្គរៈដែលមួយក្រុមនោះចេញមកទៀតបែបនេះគឺអាចកំចាត់ដោយទុកចិត្តបានជាមិនខានលោកម្ចាស់ការស្លាប់របស់ស៊ូជៀនមានស្លាកស្នាមជាច្រើនសម្ដៅបរិលោកពេលនេះបើសម្លាប់ស្នំឯកលីទៀតអញ្ចឹងលោកបេសកជននឹងរឹតតែសង្ស័យលោកថែមទៀតធ្វើបិទតាគេទទួលសំណុកពីលោកហើយពិបាកទៅនិយាយថាគេនៅរាជវាំងវិញមិនក្បត់នឹងលោកណាហើយយ៉ាសៀហឺនិជីនេះក៏មិនមែនគ្មានហេតុផលដែរទុកឲ្យយើងគិតមើលឲ្យបានល្អសិនទើបបានណាសៀកំបិតដែលនៅជាប់ចង្កេះឯងនេះគឺពុកឯងជាអ្នកឲ្យឯងតើមែនទេជម្រាបលោកម្ចាស់កំបិតនេះជាវត្ថុទឹកប្រចាំគ្រួសាររបស់ខ្ញុំខ្ញុំចាំបាននៅលើដងកំបិតនេះមានអក្សរមួយជួរដែលពុកឯងឆ្លាក់ដោយផ្ទាល់ដៃតើអាចឲ្យយើងមើលបន្តិចបានទេបាទលោកម្ចាស់
ិតជាកំបិតដ៏ល្អមែនចាប់ព្រោះគេទៅកំរឿអសអង្គរៈមឹងអស់កម្លាំងហើយមែនទេដឹងថានៅក្នុងឆ្នាំដែលលោកផឹកមិញនេះគឺខ្ញុំបានបន្ថែមគ្រឿងអីខ្លះលោកម្ចាស់បានទៅធ្វើម៉េចនឹងមឹងស៊ីអើកោតតែខ្ញុំជឿជាក់ឯងយ៉ាងនេះខ្ញុំពិតជាស្មានមកដល់ថាឯងបែរជាខុបខិតជាមួយនឹងលងសានម្នាក់នេះមកក្បត់ជាមួយខ្ញុំទាល់តែសោះលោកម្ចាស់ខ្ញុំមិនដឹងថាលោកនិយាយស្អីទេឯងនៅខកខ្ញុំទៀតមើលទីជួបមិញខ្ញុំស៊ើបច្បាស់ហើយគឺបេសកជនលងសាននេះប្លន់យកប្រាក់រាជការដែលនៅក្នុងភូមិឋានរបស់ខ្ញុំទាំងអស់លោកម្ចាស់លោកនិយាយថាលោកម្ចាស់លងសានគឺជាមនុស្សលួចប្រាក់រាជការលោកមានផុតតាំងដែរទេឯងចង់បានផុតតាំងខ្ញុំប្រាប់ឯងនៃការសំណាក់ស្ទូនិយាយហើយនៅយុគដែលបាត់ប្រាក់រាជការនោះលងសាននឹងពួកអង្គរៈរបស់គេមកនៅក្នុងសំណាក់ស្ទូទេតែនៅពេលដែលមានចិត្តភ្លឺទៅមកវិញម្នាក់ម្នាក់បាត់មុខហើយពាក់អាវខ្មៅរឹកពីគួរសង្ស័យហើយពេលដើមេឃភ្លឺលងសាម្នាក់នោះបន្លំខ្លួនជាមនុស្សចាស់ម្នាក់ចេញទៅខ្ញុំបានគូររូបមេការរួចទៅហើយស្មានមិនដល់ថាឈ្មោះត្រកូលអាយនោះគឺជាអាចង្រៃបន្លំខ្លួនសោះអាសោះដល់នៅលើខ្លួនខ្ញុំពេលនេះមកដល់ពេលនេះហើយគឺមិនតរលប់នៅឡើយទេមឹងសៀហឹងនៅមិនសារភាពទៀតវែនទៀតប្រាប់ឯងទៅចុះកាលពីយប់មិញនេះពួកយើងបានដាក់ថ្នាំសន្តិសុខបែបដល់មឹងសៀហឹងអញឆាប់ចេញទៅពេលនេះអ្នកនាងជាស្នំអាចព្រះអង្គហើយម្យ៉ាងទៀតមានប្រកាសទៀតផងសៀហើអាយដើរតាមខ្ញុំច្រើនឆ្នាំហើយខ្ញុំពិតជាគិតមិនយល់អាយនៅពេលសកៈជននោះគ្មានតំណាក់តំណងអ្វីមិនស្គាល់គ្នាទេអាយបែរជាគប់គិតជាមួយនឹងគេមកក្បត់នឹងខ្ញុំទៅកើតខ្ញុំដឹងថាជាច្រើនឆ្នាំមកនេះប្រាក់ដែលខ្ញុំឲ្យឯងឯងយកទុកអស់ទៅហើយតែមនុស្សស្រីដែលខ្ញុំឲ្យទៅឯងឯងមិនយកទេគឺព្រោះតែអ្វីទៅក្នុងចិត្តឯងមានមនុស្សរួចទៅហើយតែខ្ញុំស្មានមកដល់សោះថាមនុស្សស្រីដែលនៅក្នុងចិត្តរបស់ឯងនោះគឺជាកូនស្រីរបស់ស៊ូជៀនស៊ូវ៉ាន់ស៊ីងនិងស្នំឯកលីមិនស្នាហាលួចលាក់យូរហើយឯងនិយាយឲ្យច្បាស់ទៅហេតុអីបានជាឯងក្បត់យូរមិនខុសទេមនុស្សដែលនៅក្នុងចិត្តរបស់ខ្ញុំគឺស៊ូវ៉ាន់ស៊ីងលោកម្ចាស់លោកម្ចាស់នេះគុណចំពោះខ្ញុំមែនហើយតែខ្ញុំកាលពីលោក10ឆ្នាំពេលធម្មតាលោកល្អដាក់ខ្ញុំណាស់ខ្ញុំមិនធ្លាប់គិតចង់ក្បត់នៅលោកទេខ្ញុំមិនចង់ឃើញលោកម្ចាស់លោកមួយចំហ៊ានហើយមួយចំហ៊ានទៀតទេលោកម្ចាស់ស្ដាប់តាមខ្ញុំមួយម៉ាត់ដែរទៅកុំធ្វើរឿងអមនុស្សធម៌ទៀតអីត្រឡប់ក្រោយវិញទៅលោកម្ចាស់ច្រាំងស្អីទៅច្រាំងទលាឬក៏ច្រាំងសមុទ្រទៅហ៎ខ្ញុំបានដឹងហើយបេសកជនលងសានទទួលជោគមាសប្រាក់និងស្រីស្អាតរបស់ខ្ញុំគ្រាន់តែដើម្បីលួងលោមយើងតែប៉ុណ្ណោះទីពេលលងសានចូលរាជធានីនោះគឺជាថ្ងៃស្លាប់របស់លីទីចៅខ្ញុំពួកយើងតែមានវិធីអីទៅអាចមានផ្លូវដកថយអ្វីទៅយ៉ាងច្រើនណាស់គឺស្លាប់ជាមួយគ្នាចុះពេលគេស្លាប់ហើយខ្ញុំនឹងទម្លាក់ភារកិច្ចឲ្យទៅពួកចៅព្រៃដែលឈរជើងនៅក្នុងជំរំលីជីវទាំងអស់តែម្ដងលោកចាស់លោកមានធ្លាប់គិតដែរទេជំរំលីជីវឋិតនៅក្នុងទឹកដីសានស៊ីទោះបីជាព្រះអង្គជឿហើយបេសកជននឹងស្នំឯកលីស្លាប់នៅក្នុងដែររបស់ពួកគេ
ក្នុងនាមលោកជាចៅហ្វាយខេតសានស៊ីលោកអាចគិតផុតពីទោសធ្វើប្រហែលនេះទេធ្វើប្រហែលហេស៊ីវហើឯងស្ដាប់ឲ្យច្បាស់ឆ្លងកាត់យើងស៊ើបអង្កេតពេសកជនលងសានគប់ខិតជាមួយបពុះអតីតមេញដែលនៅជំរំនីវគេមិនត្រឹមតែបន្លំរាជសារទីហើយគប់ខិតជាមួយចៅព្រៃឃ្លាំងរាជការក៏ប្លន់ព្រោះតែចៃទ្របមិនស្មើមានតំណោះផ្ទៃក្នុងកັບសម្លាប់គ្នាជាងដឹកនាំកងទ័ពទៅសម្អាតជំរំនីវជូវធ្វើបែបនេះឯងយល់ថាព្រះអង្គនៅអាចដេញដោលពីទោសរបស់ជាងទៀតដែរទីហើយម្យ៉ាងទៀតបេសកជនលងសានបដិទ្ធរាជសារជាមុនគឺល្មើសទោសកាត់ក្បាលរួចទៅហើយលំចាស់ដបងតម្លាក់កំហុសឲ្យនីវជូវពេលនេះលោកក៏ថាលោកបេសកជនបន្លំរាជសារទៀតខ្ញុំនឹងឲ្យឯងដឹងថាស្លាប់យ៉ាងម៉េចនោះបានឃើញច្បាស់ហើយនឹងចាប់តាំងពីដឹងថាលងសានហ៊ានទៅប្លន់ប្រតិការខ្ញុំក៏យល់រឿងនេះគឺចម្លែកខ្ញុំប្រាប់អាមេរិកាលួចចាប់អារម្មណ៍សម្មាមិនដល់ថាពុតចឲ្យគេរកឱកាសបានមែនលួចចូលបន្ទប់របស់លងសានក៏ប្រទះឃើញរបស់អស់ទាំងនេះទីបំផុតពួកយើងមើលអាម៉ត់ចត់ទៅក៏គឺចម្រេចសោយត្រាយុឯកសារសម្ងាត់នេះខ្លាំងខ្លាយទេมันអាចទេក្នុងដៃលោកបេសកជននៅមានរាជសារសម្ងាត់មួយទៀតទទួលរាជបញ្ជាស៊ើបអំពីរឿងក្តីរបស់ស៊ូជៀនសារសម្ងាត់នោះគឺខ្ញុំបានមើលបត់ចត់มันអាចខ្លៃខ្លាយបានទេប្រហែលជាគេទទួលបញ្ជាមកស៊ើបពីការស្លាប់រស់របស់ស៊ូជៀនមែនហើយប៉ុន្តែគេបានជាថ្លំថុំពីមេចង់លោកដៃចូលក្នុងរឿងនយោបាយពេលដែលទេសាទើបបន្លំរាជសារនឹងត្រានេះឋានសួគ៌មានផ្លូវគេមិនដើរឋាននរកគ្មានទ្វារគេបែរសម្រុកចូលទៅវិញជាគួយលោកម្ចាស់លងឆ្លាក់អសរនៅលើមុខរបស់ពលលោកគឺចង់ឲ្យពលលោកមានការភ្ញាក់រលឹកពិចារណាកំហុសឡើងវិញពលលោកមិនភ្ញាក់ខ្លួនប្រដេះផ្ដាស់លងសានទុកជាស្អីទៅនៅក្នុងភ្នែកខ្ញុំគេគ្រាន់តែជាមនុស្សលាក់ពុតប៉ុណ្ណោះលឹបលោដូចជាឆ្កែប៉ុណ្ណោះឯងក៏ប្រឡូកក្នុងជួរមន្ត្រីរាប់សិបឆ្នាំដែរហើយសនៀតកប៉ិចកប៉ុកនេះក៏ឯងនឹងចាច់បោកគេដែរផ្លូវខុសគ្នាមិនអាចរាប់អានគ្នាទេលោកម្ចាស់លោកមិនចង់គប់ខិតជាមួយនឹងលោកពួកលោកបែរជាចង់មានចិត្តសម្លាប់គេទៅវិញពួកលោកទើបរកផ្លូវស្លាប់ដល់ខ្លួនឯងទេលោកម្ចាស់ទេវតាសាងបាបអាចយល់បានតែខ្លួនសាងបាបមិនអាចរួចបានទេលោកម្ចាស់ដល់ហើយចុះខ្ញុំធ្លាប់បានសន្យាពួកខ្ញុំថាការពារលោកម្ចាស់10ឆ្នាំពេលនេះពារសន្យា10ឆ្នាំចប់ហើយខ្ញុំក៏ទុកថាមិនបានក្បត់ពារសច្ចៈដែរលឹកទៅចៅបើខ្ញុំធ្លាក់ក្នុងដៃរបស់លោកទៅហើយនោះជីវិតមួយនេះគឺស្រេចទៅលោកទៅចុះស៊ីវអឺឯងដើរតាមខ្ញុំ10ឆ្នាំក៏ការពារខ្ញុំអត់10ឆ្នាំដែរមួយជីវិតខ្ញុំមានច្រើនដងក្នុងចិត្តខ្ញុំអរគុណឯងខ្លាំងណាស់តែឯងបែរជាមនុស្សស្រីម្នាក់ឯងបង្ខំលឺទៅចៅខ្ញុំដល់ទីទាល់ច្រកបង្ខំត្រកូលលឺជើងឲ្យទៅរកភ្លឺស្លាប់តែម្ដងឯងចាំឲ្យច្បាស់ណ៎
ឯងត្រូវតែស្លាប់ទៅបានស៊ីវហឺកុំបន្ទោសខ្ញុំអីកុំបន្ទោសថាខ្ញុំចិត្តវាសាហាវហើយដៃក៏ដល់នាំគេចេញទៅដាក់ទៅទៅទៅលំចាស់សើធូយ៉ាងម៉េចលំចាស់សួរមានរឿងអីនៅបាល់ជ្រោះមួយកន្លែងពួកយើងរកឃើញអង្គរៈដែលទៅតាមនោះត្រូវរបួសធ្ងន់នៅសល់ដង្ហើមទឹកហើយគេនិយាយថានៅពាក់កណ្ដាលផ្លូវពួកគេត្រូវមនុស្ស2នាក់មិនស្គាល់ប្រវត្តិច្បាស់លាស់លួចឆ្មក់គេទៅបីការពារលំចាស់សួរហើយនឹងណាសាយគេរត់គេចខ្លួនតែពួកគេពេលនេះមានរបួសចឹងពេលនេះសើធូត្រូវរបួសធ្ងន់បាត់ដំណឹងសូនឈឹងមិនដឹងថាទៅដល់ជំរំតបអ៊ីប៉ាចានដោយសវត្ថិភាពឬអត់ទេខ្ញុំឲ្យបងប្អូនពីអ្នកផ្សេងទៀតជិះសេះលឿនទៅជំរំតបរបស់អ៊ីប៉ាចានតែពួកគេគ្មានស្លាកបញ្ជារបស់លោកមិនដឹងថាអ៊ីប៉ាចាននោះព្រមជឿឬក៏មិនព្រមទេលោកម្ចាស់យល់អញ្ចឹងចុះខ្ញុំទៅដល់ផ្ទាល់អ៊ីប៉ាចានស្គាល់ខ្ញុំបើខ្ញុំទៅបញ្ជាក់ពីស្ថានភាពដល់ផ្ទាល់គេគួរតែជឿជាក់អញ្ចឹងគឺល្បាតដល់លោកទៅម្ដងទៀតទេលោកម្ចាស់និយាយបែបនេះគឺធ្វើបាបខ្ញុំហើយខ្ញុំក៏មិនបានជឿរបស់អ្វីទៅដែរគឺបែបនេះចុះខ្ញុំឲ្យអង្គរៈ2នាក់ទៅជាមួយលោកអាម៉ាត់ចុះលោវិវហាអបអនឡងអបអនឡងត្រាញយកនឹងរាជសារខ្លាំងខ្លាយបាត់ហើយមិញពេលខ្ញុំបណិតនេះមិនក៏ពេលនេះត្រាយយកនឹងសារខ្លាំងខ្លាយបាត់ហើយអញ្ចឹងមើលទៅក្នុងសំណាក់សួរនេះគឺច្បាស់ជាមានមនុស្សត្រូវគេទិញក្បាលត្រាយយកហើយនឹងរាជសារខ្លាំងខ្លាយធ្លាក់នៅក្នុងដៃរបស់លីតាចៅมันអាចទេក្នុងសំណាក់សិតតែមនុស្សចាស់របស់សំណាក់សួរមិនសមថាត្រូវសត្រូវស្លាប់រស់របស់សំណាក់សួរទិញក្បាលបានទេដើមឈើរលំស្វារត់ខ្ចាត់ខ្ចាយគឺប្រកាសជាមានលោកម្ចាស់សួរស្លាប់ហើយក្នុងសំណាក់លែងមានសសរទ្រូងហើយនេះគឺមានតែចិត្តវិកវិញសំណាក់មេរណុកក្នុងមែនរឿងរបស់ពួកយើងតែអាចបាយការអស់ដែរទេមិនមែនអាចទេគឺច្បាស់ច្បាយការហើយលាវតាចៅគឺប្រកាសជាប្រើលេះយកខ្លាញ់ខ្លាញ់នៅរាជសារខ្លាញ់ខ្លាញ់មកបកករឿងដល់ថ្នាក់សម្រាប់លោកម្ចាស់ទៀតអាប់អនឡងបែរនេះកាត់យ៉ាងម៉េចទៅក្បាច់ទី36រត់តែម្ដងទៅពុំនោះទេគឺយឺតពេលហើយពេលនេះសើធូកបាត់ដំណឹងមានតែដល់ចេញពីថៃយិនតែប៉ុណ្ណោះខ្លាញ់តែចង់តែគឺយឺតពេលនោះទេទុកចិត្តចុះមានខ្ញុំនឹងបងប្រកាសពេលលោកប្រកាសជាមិនអីទេមានមនុស្សមក
លោកចលងលោកចវៃខែលចាត់មនុស្សមកជួយលោកទៅសំណាក់ពិភាក្សាពីរឿងសង្គ្រោះរាជអាគួយឯងកុំដើរចោតដើរឡើងចំពោះមុខខ្ញុំបានទេខ្ញុំវិលមុខអត់ទៅហើយនេះចាប់មែនវិញបងវិលមុខខ្ញុំស្មុគស្មាញណាស់បងថ្លៃបងមើលអសរដែលនៅលើមុខរបស់ខ្ញុំចុះដល់ពេលនេះហើយគឺមិនតរលប់ទៀតតែអត្រកុលឡុងនេះគួរឲ្យស្អប់បណាទៅនៅមានទៀតអាល្អិតនោះរឹងរូសណាស់ពីនេះក្នុងជួររាជការគេស្គាល់ដែរទេបងនៅខ្ជិះខ្ជិះស្រាមបន្តុកទៀតខ្ញុំគិតថាពេលដែលមនុស្សមកដល់ចាប់ខ្លួនតែម្ដងទៅពេលដាក់ទរណកម្មហើយចាំបបិទមាត់គេកុំអាលស្រំស្លោផ្ដល់ឱកាសឲ្យលងសានម្នាក់នេះម្ដងទៀតទៅគឺទុកថាផ្ដល់ឱកាសឲ្យខ្លួនឯងម្ដងទៀតដែរទៅចុះអាគួយនិយាយត្រង់ចុះលងសានមកដល់ទីនេះយូរយ៉ាងនេះហើយមកដល់ទីនេះហើយគេមានប្រវត្តិបែបណាខ្ញុំច្បាស់ជាដឹងក្នុងចិត្តខ្ញុំពិតជាមិនស្ងប់សោះនៅមានទៀតបើលងសានដឹងថាពួកយើងចាប់ខ្លួនគេសម្លាប់មន្ត្រីរាជការផោះតាងដែលគេលួចឆ្លាក់ត្រាយកបន្លំរាជសារធ្វើឲ្យគេចុះញោមនៅពួកយើងវិញនោះតើគិតយ៉ាងម៉េចទោះបីលងសានចុះញោមហើយស្នំឯកលីតើយ៉ាងម៉េចគេនៅពួកយើងគឺជាគំនុំសម្លាប់ឪពុកណាស្នំឯកលីគឺត្រូវតែស្លាប់ហើយម្យ៉ាងទៀតបើលងសានម្នាក់នេះពិតជាព្រមចុះញោមនៅពួកយើងមែនមានជាច្រើនគេប្រកាសជាអាចជួយលាក់បាំងឲ្យពួកយើងជាមិនខាននោះទេមិនចឹងគឺបញ្ជូនពួកគេទៅជួបនៅស្ដេចយមរាជជាមួយគ្នាចុះតើពេលណាទៅពួកគេមកដល់ទៅណោលោកម្ចាស់ឡុងអញ្ជើញស្នំឯកលីនៅក្នុងដំណាក់ដែរទេអឺនៅមិនយីគេបានផ្ដាល់ផ្ដាំមេដដ្ឋាត្រូវឲ្យមនុស្សទាំងអស់ទៅក្នុងសាលធំជួយសូត្រធម៌បួងសួងដល់វិញ្ញាណកម្មរបស់លោកម្ចាស់ជាមួយគ្នារឿងដែលផ្ដាល់ផ្ដាំនោះធ្វើរួចហើយទុកចិត្តចុះខ្ញុំបានដាក់ថ្នាំនៅក្នុងបាយមហូបបន្តិចទៀតគឺមានប្រសិទ្ធភាពហើយខ្ញុំនៅទៅសាលធំសូត្រធម៌សិនពួកលោកចាំដំណឹងពីខ្ញុំចុះណាឡោពេលសម្រាប់កិច្ចការហើយលោកម្ចាស់ខ្ញុំច្បាស់ជាជួយរវាន់ដល់ធំជីតជីតអីចាលោកម្ចាស់លងសុំទោសដែលមិនបានចេញទៅទទួលសុំជួយសុំជួយមកមកជួយជួយជួយអឺណែអឺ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 លោកម្ចាស់លងអា
អញ្ជើញលោកមកលើកនេះគឺគ្មានកំណត់អីផ្សេងទេគឺមានរបស់ពីរយ៉ាងចង់ឲ្យលោកពិនិត្យមើលដោយផ្ទាល់បន្តិចលោកម្ចាស់លោករបស់ពីរយ៉ាងនេះតើលោកធ្លាប់ឃើញដែរទេណាលោកម្ចាស់លីតើបានមកដល់របៀបណាទៅនេះលោកម្ចាស់លងពេលនេះរបស់បានមកយ៉ាងម៉េចនោះมันសំខាន់ទេអ្វីដែលសំខាន់គឺខ្ញុំចង់រំលឹកលោកមើលទៅពេលនេះលោកបានល្មើសទោសធំដែលត្រូវកាត់ក្បាល9ពូជហើយតើមែនទេលោកម្ចាស់លីចង់យ៉ាងម៉េចល្អណាស់លោកម្ចាស់លងអញ្ចឹងពូជយើងនិយាយគ្នាតាមត្រង់តែម្ដងចុះខ្ញុំដឹងថាក្នុងដៃលោកមានចំណុចខ្សោយជាច្រើនរបស់ខ្ញុំឥឡូវយ៉ាងម៉េចនោះគឺត្រូវមើលថាលោកចង់អោដៃពួកយើងទៅស្លាប់ជាមួយគ្នាឬក៏អោបគ្នារស់នៅបានសុខសប្បាយទៅលោកមិនចាស់លីស្លាប់គឺស្រួលក្រាញ់រស់នៅតែយ៉ាងម៉េចខ្ញុំប្រកាសជាចង់រស់នៅគឺចង់រស់នៅជាមួយលោកអូល្អណាស់ល្អណាស់មកអឺនិយាយបានល្អលោកម្ចាស់លងជាមនុស្សដែលឆ្លៀវវៃមែនហើយអស់ចាមែនហើយឆ្លាតលើគេទៀតផងតើមើលនេះស្គាល់កលៈទេសៈពិតជាអ្នកខ្លាំងមែនយើងជាមនុស្សលើទូកតែមួយហើយល្អណាស់លោកម្ចាស់លងទីបំផុតពួកយើងសម្រេចកិច្ចព្រមព្រៀងហើយដើម្បីការសហការនេះដើម្បីថ្ងៃមួយនេះពួកយើងគួរតែផឹកឲ្យអស់មកជើញអើជើញស្រាឆ្ងាញ់ស្រាឆ្ងាញ់លោកម្ចាស់លងឆ្ងាញ់ណាស់លោកម្ចាស់លងបើពួកយើងជាគ្រួសារមួយទៅហើយនោះអញ្ចឹងមានរឿងមួយខ្ញុំចង់សុំឲ្យលោកជួយរឿងអីទេលោកមើលអសត់នៅលើមុខខ្ញុំចុះលោកត្រាប្រណីជួយលុបទឹកខ្មៅរបស់លោកចេញផងលោកថ្កាឈីមទឹកនៅលើមុខរបស់លោកគឺអ្នកបម្រើស្រីរបស់ខ្ញុំគេជាអ្នកលីជីពិសេសនោះទេពេលមួយខែមិនអាយលៀងចេញនោះទេខ្ជិលគ្មានជួយបានទេលោកថ្កាឈីមមិនចឹងចាំប្រហែលថ្ងៃទៀតទេវាប្រកាសជាលុបចេញឡោះកុំទះសាអីកុំទះសាណាសុំទូផងសុំទូផងលោកម្ចាស់ឡងគួសំពេកហើយមកមកគ្នាឯងកុំគួសំអីមកមកលោកម្ចាស់លងលោកម្ចាស់លងលោកពិតជាមនុស្សសម្បូរស្នេហ៍ម្នាក់មែននៅចំពោះមុខអ្នកនាងវ៉ាន់ដែលមានទាំងរូបសម្រស់និងទេពកោសលនេះបែរជាមិនរំជួលចិត្តបន្តិចសោះលោកម្ចាស់អូខ្ញុំមិនមែនជាមនុស្សដែលមិនចេះថ្នាក់ត្រមគេនោះទេមែនហើយគ្រាន់តែនៅពេលនេះខ្ញុំមិនទាន់ស្គាល់ចិត្តលោកម្ចាស់ខ្ញុំគឺក្រៅខ្នង
្លាយលោកលើចាក់មួយកំពឹងហើយនេះមានតែធ្វើខកខានសេះស្អាតតែប៉ុណ្ណោះអឺពេលនេះល្អណាស់ថ្ងៃក្រោយពួកយើងជាគ្រួសារតែមួយលោកអាចទុកចិត្តបានថ្ងៃក្រោយអាចដណ្ដើមគ្នាជាមួយអ្នកនាងវ៉ាន់ម្នាក់នេះពាក្យចាស់នឹងជួយបានល្អណាស់មនុស្សគឺមិនអាវ៉ាស្អែស្រីក៏វាមិនស្រឡាញ់ដែរអរគុណដែលលោកបំពេញអំណរកុំគួរសំកុំគួរសំលោកម្ចាស់លោកមកពួកយើងជាគ្រួសារមួយទៅហើយនោះមានរឿងមួយសង្ឃឹមថាលោកជួយខ្ញុំផងរឿងអីទេពួកយើងទទួលដំណឹងថាសំណុំអៃលីមានប្រកាសហើយពិតមែនតែពួកយើងក៏បានទទួលដំណឹងថាសំណុំអៃលីព្រោះតែឪពុកស្លាប់ឈឺចិត្តខ្លាំងណាស់រលូតកូននៅក្នុងសំណាក់សួរហើយទីបំផុតធ្លាក់ឈាមខ្លាំងទៀតស្លាប់បាត់ទៅហើយលោកម្ចាស់លីតើមានអ្វីធ្វើមិនពេលដែលខ្ញុំទៅចេញមកស្នំអៃលីគឺមិនអីនោះទេលោកម្ចាស់លោកអ่ะពាក្យចាស់និយាយត្រូវណាស់ធាតអាកាសប្រែប្រួលគឺមិនទៀងមនុស្សគឺមានគ្រោះថ្នាក់មើលមិនឃើញលោកម្ចាស់លោកគឺជាមនុស្សដែលឆ្លាតម្នាក់ទូលថ្វាយព្រះអង្គពីរឿងដែលស្នំអៃលីដែលស្រាប់តែសគុតរឿងនេះគួរទៅទុកឲ្យលោករៀបចំទុកថាពួកយើងរួមឈ្មោះគ្នាទៅចុះចាប់ឡើងលួតសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត